กรดสอานี้คือตรบานตะลึงมวยไอ้กรนนะมีดวงวิญญาณคมกรองខ្ញុំគឺជាដួងវិញ្ញាណមួយដែលតាមថែរក្សារបស់នៅក្នុងផ្ទះនេះតែជារបស់អ្វីទៅស្រស់ស្អាតតែលោកម្ចាស់ដូចជាស្រស់ស្អាតយ៉ាងណាក៏នៅតែចង់ស្អាតកាយមករយៈនេះទាំងអស់គ្នាមានចាប់អារម្មណ៍ទៅលើនាងកែវហ៎គឺអីនាងអីកែវយើងនឹងទៅរកប្តីឲ្យឯងភ្លាមមានតែវិធីចុងក្រោយរបស់ប្រជាជនទាំងអស់គ្នាទេលុបវាទៅគេវងខ្ញុំពិតជាហិនហោចបាំងដំយាយខ្មោចឲ្យសំដែងជូនមើលទៅយាយអើយមិនដឹងរត់នៃលូនខ្ញុំនឹងសំដែងជូនយាយទស្សនាអេ